សូមបង្កលភារៈជួបសុខៈបន្តសូមជ័យបាទអរគុណលោកបន្ត្រាពលមានជាបន្តគឺនិយាយអំពីការបើកពីពណ៌ការងារថ្នាក់ជាតិរបស់ក្រសួងការងារជាពិសេសគឺទីភ្នាក់ងារជាតិមុខរបរនឹងការងារលើកទី4ដែលចាប់ដើមបើកកាលពីថ្ងៃម្សិលមិញណាចាប់ពីថ្ងៃម្សិលមិញមកនៅកោះពេជ្រចឹងបងប្អូនដែលចង់ទៅចូលរួមពីពណ៌ការងារនេះសូមអញ្ជើញទៅ ជាពិសេសគឺសិស្សនិស្សិតអ្នកដែលស្វែងរកការងារធ្វើបាទនៅក្នុងការបើកពីពណ៌ការងារនៅមជ្ឈមណ្ឌលសន្និបាតនិងពីពណ៌កោះពេជ្រនេះគឺអាដាមពេជ្រសុផាន់ដែលជារដ្ឋលេខាធិការក្រសួងការងារនិងរងរបស់ជីវៈបានថ្លែងថាវាគឺជាសក្ខីភាពនៃការបញ្ញាចិត្តជាថ្មីនឹងការអនុវត្តតាមទិសដៅរបស់រដ្ឋាភិបាលនីតិកាលទី5នៅក្នុងការពង្រឹងយន្តការវេទិកាការងារដើម្បីបង្កើតឱកាសការងារដល់អ្នកដែលស្វែងរកការងារ នីយោជៈពាក់ព័ន្ធទៅនឹងទីផ្សារការងារហួរជាពិសេសគឺថាយុវជនដែលទទួលបានព័ត៌មានអំពីឱកាសការងារដែលកំពុងតែមានតម្រូវការនីតិកាលក្នុងទីផ្សារការងារសាមញ្ញមិនដឹងឲ្យដល់បានបញ្ជាក់ទៀតថាការរៀបចំវេទិកាការងារនេះគឺដើម្បីបង្កើតឱកាសនិងផ្តល់សេវាគាំទ្ររបស់រដ្ឋ កាន់តែល្អប្រសើរដែលបង្កលក្ខណៈងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺយុវជនសិស្សនិស្សិតនិងអ្នកស្វែងរកការងារធ្វើហើយព្រមទាំងផ្នែកឯកជននិងដៃគូពាក់ព័ន្ធនៅក្នុងទីផ្សារការងារក្នុងការចែករំលែកព័ត៌មានហៅថាសិក្សាស្វែងយល់អំពីតម្រូវការជំនាញឱកាសអភិវឌ្ឍជំនាញនិងការងាររួមទាំងការផ្សព្វផ្សាយនៅគោលនយោបាយធនធានមនុស្សរបស់នយោជៈក្នុងការទាក់ទាញកម្លាំងពលកម្មប្រកបដោយសក្តានុពល បាទដែលឈានទៅរួមចំណែកធ្វើឲ្យប្រសើរឡើងនៅដំណើរការទីផ្សារការងារនៅកម្ពុជាបាទបាទនៅពេលបច្ចុប្បន្ននេះអ្នកជំនាញបានលើកឡើងថាយុវជនដែលជាកម្លាំងពលកម្មវ័យក្មេងមានរហូតដល់ទៅ32%បាទបាទហើយក្នុងចន្លោះអាយុចាប់ពី15ឆ្នាំដល់30ឆ្នាំហើយក្នុងចំណោមនោះឈានទៅកាន់ទីផ្សារការងារហើយនៅកាត់ទៅរកការងារធ្វើនោះមានបញ្ហាប្រឈមដែលរួមមានទាំងការអប់រំបណ្ដុះបណ្ដាលនិងការខ្វះព័ត៌មាននៅក្នុងទីផ្សារការងាររួមទាំងការខ្វះជំរើស
ដែលមានការងារធ្វើខ្ពស់រហូតដល់ទៅ8%នឹងគឺថានៅតាមទីប្រជុំជនដូច្នោះតាមរយៈពិព័រណ៍ការងារនេះនឹងទទួលបើកឱកាសការងារនៅក្នុងការផ្សព្វផ្សាយផ្សេងៗណាជួយសម្រួលដល់សិស្សនិស្សិតហើយនៅក្នុងការតាំងពិព័រណ៍ការងារនេះយោងតាម មន្ត្រីជំនាញបាទដឹងថាគេនឹងផ្ដល់ការងារចំនួន4000 600កន្លែងសម្រាប់ឲ្យសិស្សនិស្សិតឬអ្នកស្វែងរកការងារទៅតាមប្រភេទតាមជំនាញរៀងៗខ្លួនបាទហើយមានក្រុមហ៊ុនឯកជនផ្សេងៗហ្នឹងបានមកតាំងពីពណ៌ហ្នឹងប្រមាណជាង 70 ពីសារអង់គ្លេសទៀតណានឹងសំណុំបែបបត់នឹងសំណុំបែបបត់ដើម្បីសុំការងារធ្វើទៅដាក់តាមក្រុមហ៊ុននីមួយៗបានអូគេដាក់ប្រកាសឬប្រភេទអីភេទអីចឹងមកយើងមើលតាមលេខទូរស័ព្ទហ្នឹងហើយនៅក្នុងមានស្តង់ហៅស្តង់របស់ទីភ្នាក់ងារជាតិមុខរបរមួយសម្រាប់ឲ្យយើងទៅចុះឈ្មោះបំពេញនៅការទៅក្នុងទម្រង់លិខិតសុំការងារធ្វើប្រគេនបំពេញទៅណាយើងមានចំណេញអីយើងត្រូវការធ្វើការងារផ្នែកអីដាក់ទៅនៅពេលដែលក្រុមហ៊ុនផ្សេងៗគ
ការចូលរួមពិព័រណ៍នឹងគឺធ្វើឲ្យយើងស្វែងយល់ថងថាទី1យើងដឹងព័ត៌មានស្រីអំពីការជ្រើសរើសបុគ្គលិកទី2យើងដឹងថាក្រុមហ៊ុននីមួយៗគេតម្រូវការលក្ខខណ្ឌអីខ្លះសម្រាប់យកយើងទៅធ្វើយើងខ្វះកន្លែងណាយើងរៀនអាជំនាញហ្នឹងថែហើយបន្តមកទៀតហ្នឹងគឺថាធ្វើឲ្យយើងដឹងថាយើងរៀនជំនាញមហាវិទ្យាល័យគឺជាមួយរឿងណាតែយើងរៀនកាហៅថា soft skill soft skill ហ្នឹងមានន័យ ជំនាញបន្តបន្សំបន្ថែមវគ្គខ្លីៗហ្នឹងដែលធ្វើឲ្យយើងអាចទំនាក់ទំនងខាងក្រៅក្រៅពីជំនាញអុកម៉ាជំនាញខាងទំនាក់ទំនងជំនាញខាងដោះស្រាយបញ្ហាជំនាញខាងទំនាក់ទំនងជំនាញខាងដោះស្រាយបញ្ហាជំនាញខាងធ្វើការងារជាក្រុមអីចឹងណាបាទអានឹងសិនតែជំនាញខាងរបស់ skill ហើយសម្រាប់ជួយជំនាញដែលយើងរៀនមហាវិទ្យាល័យ4ឆ្នាំនេះទៅឲ្យកាន់តែវាមានប្រសិទ្ធភាពល្អបាទបាទអរគុណណាស់សូមបញ្ចប់ត្រឹមហ្នឹងចុះបាទអរគុណដល់លោកសម្បត្តិមានរឿងទៀតនិយាយពីសិក្ខាកម្មជាមន្ត្រីនគរបាលយុទ្ធធរកងរាជវុធហត្ថចើងហកសិបរូប
ដោយមានការស្វាគមន៍ពីអាដាមបណ្ឌិតប៉ែនបញ្ញាដែលអាដាមជាប្រធានគណៈកម្មការនីតិកម្មនយោបាយធัวព្រមទាំងអាដាមតំណាងរាជនិងអ្នកស្រុកអ្នកច្បាប់នៅសាលសន្និសីទរដ្ឋសភាគឺបានជួបប្រជុំគ្នាថ្មីគឺរិះរោបមជ្ឈបាយក៏ដូចជាពន្យល់បន្ថែមទៅដល់មន្ត្រីកងរាជអាវុធហត្ថដែលជាមន្ត្រីនគរបាលជំនួយធัวដោយលោកបានជ្រួតជ្រាបអំពីគេហៅថាច្បាប់ក៏ដូចជាពាក់ព័ន្ធទៅនឹង ការប្រើប្រាស់ឬក៏វិធានការផ្សេងៗនៅក្នុងរដ្ឋសភាអាដាមរំស្នេហ៍ត្រីសសម្បូធុនអាដាមបានបញ្ជាក់ថាសិក្ខាកាមឬកម្មសិក្សាការីវគ្គបណ្ដុះបណ្ដាលមន្ត្រីនគរបាលយុទ្ធធរចំនួនទី20នេះគឺបានប្រឡងជាប់នៅក្នុងការប្រឡងវ៉ាស់ស្ទង់សមត្ថភាពមុនពេលដែលចូលរៀនសូត្រមានចំនួន62នាក់ហើយ សមាជិកសិក្ខាកាមនៅក្នុងវគ្គនេះគឺជានាយទីហានកងរាជអាវុធហត្ថមកពីស្នងការដ្ឋានការិយាល័យចំនួនកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំនួន2ទីនីខេត្តមានចំនួន31នាក់បាទហើយមានរយៈពេលសិក្សារៀនសូត្រនោះគឺ5ខែមករកបច្ចុប្បន្ននេះគឺបានសិក្សារៀនសូត្រអរិយាពេល15សប្តាហ៍មកហើយហើយការមកធ្វើទស្សនកិច្ចរបស់កម្មសិក្សាការីនៅក្នុងរដ្ឋសភានៅពេលនេះគឺមានគោលបំណង3សំខាន់ៗចម្បងទី1គឺ ចង់យល់ដឹងឲ្យបានច្បាស់លាស់ពីប្រវត្តិនៃការកកើតនៃរដ្ឋសភាពីពេលណាមកខ្លះយើងអត់ទាន់ដឹងទី2គឺចង់សិក្សាស្វែងយល់អំពីតួនាទីនិងភារកិច្ចនៃគណៈកម្មការនីមួយៗរបស់រដ្ឋសភាបាទហើយទី3ចុងក្រោយនេះគឺចង់សិក្សាស្វែងយល់អំពីបែបបទនៃការកសាងសេចក្តីព្រៀងច្បាប់និងបែបបទនៃការប្រជុំពេញអង្គនៃរដ្ឋសភាដើម្បីពិភាក្សានិងអនុម័តច្បាប់នេះគឺជារឿងមួយសំខាន់ដែល ខាងមន្ត្រីកងរាជវុធហត្ថដែលជាមន្ត្រីនគរបាលយុតិធធម៌លោកឆ្លងកាត់ក៏ដូចជាចង់ដឹងឬក៏កំពុងតែសិក្សានៅក្នុងវគ្គជំនាញនេះកំពុងបញ្ហាក៏ដូចជាបញ្ហាដែលដល់ប្រសើរលេខបីចម្បងសំខាន់ៗហ្នឹងបាទអរគុណណាស់ហើយការស្វែងយល់រឿងច្បាប់រឿងតលប់វាជារឿងសំខាន់ក្នុងសង្គមដើម្បីកុំឲ្យការបំពេញតួនាទីភារកិច្ចរបស់យើងទៅវាខុសពីបែបបទច្បាប់ត្រូវគេប្តឹងត្រឡប់មកវិញណាបាទ ប៉ុន្តែពួកគាត់ជាមន្ត្រីនគរបាលយុតិធធម៍មានន័យថាមានសិទ្ធិនៅក្នុងការចាប់ខ្លួនអ្នកដែលប្រព្រឹត្តបទល្មើសបាទបាទបាទយើងអត់មិនមែនមន្ត្រីនគរបាលយុតិធធម៍ទេមានសិទ្ធិចាប់ទេលុះត្រាតែជាបទល្មើសជាក់ស្ដែងដែលយើងជួយចាប់មិនជួយវាយទេណាយើងជួយចាប់ជួយចាប់ហើយជួយនឹងមើលផងញ៉ាត់ដែលជួយស្រួលអាចចោលឬក៏ជន់មិនវាយយើងអត់អានឹងយើងមើលស្ថានភាពដែរណាបាទបាទអញ្ចឹងហើយរឿងមួយទៀតខ្ញុំចង់និយាយថាអញ្ចេះច
ຕົນນິຕິພິລະກິດໃຫ້ក្នុងរដ្ឋាភិបាលទេបាទយើងឆ្វេងយល់អំពីហៅថាបានជាតិសំខាន់សំខាន់របស់ជាតិយើងព្រោះយើងជាម្ចាស់នៃប្រទេសហ៎ហើយដល់ម្ចាស់នៃប្រទេសដល់ពេលសួរទៅស្អីគេរដ្ឋាភិបាលសន្តិភាពនឹងគិតណាកាយើងដឹងពីទូនិតិរបស់រដ្ឋសភាយើងដឹងអំពីដំណើរធ្វើកិច្ចការងារខ្លះៗរបស់រដ្ឋសភាយើងយល់ថាដំណាងរាជនឹងស្អីព្រោះយើងនឹងមានតែបោះឆ្នោតថាដំណាងរាជនឹងស្អីហេចាបោះទៅគេបើកបោះបោះខ្ញុ
ແລະຕົນທີກໍຖືອີ່ຄືປຶ້ງກໍລະເລື່ອງນັ້ນໂດຍກໍຕົນທີດຳເນີນເລື່ອງສໍາລັບແຕ່ຊ່ວຍຕໍ່ສູ້ມະຕະເຈ สถาบันรัฐสภาประสิทธิ์สถาบันรัฐาภิบาลสถาบันตุลาการอย่างนั้นนะบ่าๆบ่าคุณนะឥឡូវសូមជូនរឿងមួយទៀតមានយុវជនយុវនារីដែលជាអ្នកចូលចិត្តផ្នែកថតរូបបាទជាបញ្ចេញស្នាដៃថតរូបភាពនេះបានចូលដោយបង្ហាញអំពីភាពប៉ិនប្រសប់នឹងការច្នៃប្រឌិតដើម្បីជ្រើសរើសយកអ្នកដែលមានជំនាញនិងវិជ្ជាជីវៈពិតប្រាកដនៅកម្ពុជាយើងអូបាទគេរៀបចំប្រកួតណាឲ្យក្រុមហ៊ុនអាយឃ្លីកដែលជាអ្នក រៀបចំការប្រកួតនឹងហើយការប្រកួតនេះគឺថាជាកម្មវិធីមួយលើកទី4ហើយនៅប្រទេសកម្ពុជាយើងបាទនៅប្រទេសកម្ពុជាយើងបាទហើយយោងតាមតំណាងរបស់ក្រុមហ៊ុនដែលបានបញ្ជាក់ថាការប្រកួតឆ្នាំនេះវាមានលក្ខណៈប្លែកដោយជ្រើសរើសយកអ្នកដែលឈ្នះមួយរូបនៅក្នុងចំណោមអ្នកដែលឈ្នះទាំង 9 រូប មានន័យដំបូងជិត 1000 ហ្នឹងបេក្ខជនណាដល់ពេលគេរកអ្នកដែលឈ្នះ 9 រូបសិនរួចនៅក្នុងចំណោម 9 គឺយកអ្នកឈ្នះម្នាក់ទៀតណាឲ្យចូលរួមដំណើរកំសាន្តថតរូបជាមួយនឹងអ្នកដែលឈ្នះដទៃទៀតក្នុងតំបន់នៅប្រទេសជប៉ុនអូ
nâng sầm ráp châu ruộng chỉ muôi nè là thọ ruộng à chip là bay nâng ở chiên từ đó cầm đất ăn rạ chiên muôi bọc luôn của bánh hà thọ ruộng mình chơi ta đi nè dương thọ bờ thật bờ sân thì thọ phơi chứ thọ là mà choát thứ mấy ở cái đăng ắt từ nay này không được thọ nữa mà của bờ sân chơi dương thọ bà video thọ bài sẹo bạ riêng xế thọ bài bò đầm miên riêng sáng thọ bài bà bọn cho cá riêng đòi lại một tiền đầu bị riêng đòi lại nó ngày dương sừng khâm than đầm miên nẹt thọ rụng chấm niên chấm niên phô pin từ đầu xem mặt tập phim đại bậc hai bị ắt từ nay được không được phim mà sờ lắc rồi không plong mà plong này video nương bản bà con này xong mà nhà bà năng chun từ bờ tràm miên này tiếp xong chun luôn sự khác ô khen nhau bên kia bà chân khen nhau nhưng mà to xong chun rêu mũi tiết bẹ pon từ nâng cả này cùng rung sang song cái hai thang bị còng rồi nọp chui vào quá bị còng rồi nọp chui vào quá chấm mưa mới khi nhom xong mà nhạt bà mưa cầm xa thì sân bị vua khang sả khang chui vào quá nó lục chân sẽ cái đây bà cà po đầm miên ao bong ôn và chia bà bẹ pon bị còng rồi nọp chui vào quá nó ao từ đó sẽ ai bàn hà pha pa po bị thòm đá cái na dương sang sang ấy mũi tới pa po đây bong ôn và chia bà rót anh chớ nhà thố luôn sna ao bong ôn và chia bà rót đại miên lùm nơi than bẹ pon từ nâng các bà đây không làm bón áp bị quật còng rồi nọp chui vào quá đại thất nơi tam đong pleu chiết lấy của mũi nó bay càng cao nơi không sừng cát ở chui vào quá break the say nung sung cat break lip can chu chu wa a ban chip and pee a cap and loon nah the bay up with what come wrong a ban chap and then to two ban chu chay dochine kang and ya tonum looks now a bomb bomb which you brought up mean papa paul nung cho room a dos rai now ban chap or ha the con the ban up with what can learning the yoke i guess i chop down pia pond the nung naka can cap day một đạn nơi thì sạ cá ở à, chân trai nơi bộ rẫy rung rương ồ oh, bộ rẫy rung rương trên nè từ ạ phải miên công ca nghe bằng sạ khai trăm từ tua nơi thì nụ không được dạp pin mà khai đây bằng phone á không được dạp pin mà khai chạp bị ngày chun nằm nâng đi to từ làm bây giờ công ca nghe sạ khán nâng thưa bạch chạp bắn ở phía đây là mình bên này thà thôi ao việc đăng tạ sinh nhàn cam đây bạch chạp bắn chỉ đây bọn nẹt nà vượt và cót miên tầm hôm và bàn mán nè đầm bấy đo sỉ ấy phò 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 nâng chi mu là than là canh cao đo sải phò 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 chú nó bong bong bị chi rót chi nè can cặp đấy sọt bám mà tại bậc cầu chéo đo sỉ chú nè riêng nó đấy nó cái đấy sản phẩm ao bong bong bị chi rót với những cái đấy sản phẩm thừa chi đấy là cái thứ con rồi nọp kì con nọp kì vẫn về bẹ phòn từ đằng đấy cầm sợi bong bong bị chi rót đã bẹ phòn chẳng hạn bạn chơi nhà thơ ao bong bong từng lai đã kết thập phò phò hay miên ai cái xa tầm thấy nó vô tật chú cầm càng nghe bong sải khăn ไอ้ตามมาคายดิตัวปืนมาคายดำใบยศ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 ไอ้กระซาเปียปอนได้ปะเจียทายืงคือจีมัดจ้ายืงจีเนี่ยกรุบกรองได้หนึ่งสลบจับจังนะบ้าบ้าโอเคดอกใส่กูอยู่บ้าจูนปนังเต้บ้าจังบอมปอนคาน้องชีรีบอมปอนนะบอมชีรีประจำซูยังไทม์ดิบมันไม่เตยซูสลาคันไอจูโรยว่าลูกแข่งโหดท้ายมาบ้าคันนะน้องบ้าบ้าเอาคนเลยมีเรื่องที่โอ้บ้าส้มส้มเรื่องมวยที่เปียปอนแต่เนื้องกาปุ่งเรื่องสมัติเพียบเซอร์นิสเซตภายในสถิตมนุวิญมาดอันนั้นง่ายคือไฮท่าโซสกิลจำเรียงต้นประไทม์ประไทม์ไปเรื่อยจำเรียงเรื่องจำเรียงแบบใครใครบัดกาปีมาเซอร์ไงนี่คือท่าคณะกรรมการสถิตมนุในรีรอท่าปีบาการบูชีดำเนินดำเหมาะสมบัติที่ประเทศนู้ลูกบ้านดักนวมกรมการเงินประชัยกติภายในสถิตมนุแต่งจีดหนึ่งอันตรายจีดนั่งตัวทุบบอดหวังห้างปุ่นยูดอลนิสต์ในสกาวเชลัยทุนเทียมมนุษย์ไอ้บานชีริบอัมพีประเทศบอดสถิตมนุษย์จีดนั่งสถิตมนุษย์อันตรายจีดแล้วเราเลือกอัมพีสุดบอกโปรรอดตูตือถ้าโปรรอดมันเนี้ยนั่งมีสุดไอ้คลาไอ้โปรรอดในขนมรอดมวยนั่งมีสุดนั่งมีกระตาปากเก่งแบบไหนคลาบ้านบ้านเราไปขนมกรอบคันอันตรายจีดเรื่องวิ่งยืงมีนสุดระเบียบไม่คละเกี่ยมเอาปฏิยืงเกี่ยมมีนสุดระเบียบไหมเกี่ยมกระตาปากไก่ยังไหมยืงเต็มปฏิเกี่ยมมีนสุดระเบียบไหมยืงมีกระตาไอ้โลบานปากหันอัปปีสาระสำคัญในการสวายยุลเรื่องสถิตมนุษย์นั่งท่าเวียเหมือนแมนตรำตายยืงดังครูนยืงท่ายืงมีนสุดไอ้คละยืงอ่านวัดแบบหน้าดำใบกับหมอไปปากปอสุดแน่ดอตีเนี่ยวิ่งชีพยาวมวยสำแยบยืงเชียนโจ้ติดดอกาโจดอคาทาสมหารณกรรมอาเซียนชนะปีบอลดับรามกับมุกนึงกีตาร์กาเนี่ยได้เจ็ดดังเฉินนะกลายปีจุ่มเลี้ยงโดยเช่นเนี่ยวิจิรุณอ้อมไปไอ้ดำ
ឯងនោះសែនជាសកលវិទ្យាល័យការនៅសកលវិទ្យាល័យធនធានមនុស្សលោកបានបញ្ជាក់ថាការចំណាយពេលវេលារបស់រាជរដ្ឋាភិបាលដែលទទួលបន្ទុកផ្នែកសិទ្ធិមនុស្សហ្នឹងគឺថាជាការលើកកម្ពស់ធនធានយុវជនបាទមិនមែនសំដៅតែសាលាធនធានមនុស្សមួយទេគឺសំដៅលើយុវជនទូទៅតែហ្មងបាទដែលធ្វើឲ្យយុវជនរបស់យើងកាន់តែខ្លាំងកាន់តែមានក្លឹមចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍជាតិចូលរួមនៅក្នុងឆាកអន្តរជាតិ នៅពេលដែលឡើងថ្លែងដឹងអំណរហើយគេបានសបញ្ជាក់ឃើញថាយុវជនពលរដ្ឋកម្ពុជាគឺមានក្លឹមពិតប្រាកដមែនទេនិយាយមួយគេទៅមិនដឹងក្បាលនឹងទៅគឺវាយតម្លៃផងតែចុះមកចឹងពួកហ្នឹងអញ្ចឹងណានេះគឺជារឿងល្អហើយសង្ឃឹមថាគណៈកម្មាធិការសិទ្ធិមនុស្សរបស់រាជរដ្ឋាភិបាលនឹងបន្តពេលសកម្មនេះទៅកាន់វិទ្យាល័យទៅកាន់សាលារដ្ឋសាលាឯកជនផ្សេងៗនៅទីទៀតដើម្បីឲ្យបញ្ហាសិទ្ធិមនុស្សនេះជ្រាបដល់ចង្កោមយុវជន
ឲ្យភ្ជាប់ទូរស័ព្ទទៅភ្នាក់ងារនៃការតាមបណ្ដាខេត្តមួយចំនួនទៀតបាទ